អូជំរាបសួរបងប្អូនថ្ងៃនេះកម្មវិធីចែកកូនជ្រូកឲ្យសហគមន៍បាទមានភូមិថ្ងៃនេះគឺមានភូមិសិលហើយនិងភូមិកពោបាទហើយអានេះជាវគ្គលើកទី4ហើយលើកទី3ហើយដែលចែកកូនជ្រូកឲ្យជាអំណោយពីបឹងយក្សឡោមបាទដាក់លៀមគេនេះ អូមកដល់ឃើញណាអានោះចាំរៀនតិចអញយកជុំខ្ជិះគាត់ជុំ ថ្ងៃនេះក៏ចែកកម្មវិធីចែកកូនជ្រូកនេះមើលម្ចាស់ជ្រូកនេះ មុតហើយ ហារົບទៅទៅ យកទូយកទូយកទូទូអឺចេះនេះចេះចេះពូនេះបែកចេះថង ហាយកចំណៃ ឡាឡា